បាទក៏សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាដែលជាអតិជនរបស់ស្មាត Worship Care ទាំងចាស់ទាំងថ្មីទាំងអស់គ្នាបាទក៏សូមគោរពអរគុណច្រើនដល់បងប្អូនទាំងគ្នាដែលតែងតែគាំទ្រនៅស្មាត Worship Care តាំងពីដើមរហូតមកដល់ពេលបច្ចុប្បន្នថ្ងៃនេះគឺខ្ញុំចង់បកស្រាយនៅចម្ងល់ខ្លះៗរបស់បងប្អូនទាំងអស់គ្នាដែលតែងតែសួរខ្ញុំហើយបងប្អូននោះទៀតដែលគាត់ទិញ drone ទៅហើយកុំឲ្យទិញទៅមានអារម្មណ៍ថាសោកស្ដាយកុំឲ្យទិញទៅមានអារម្មណ៍ថាអ្នកលក់ភូតកុហកឬក៏យ៉ាងម៉េចនោះសម្រាប់ខ្ញុំផ្ទាល់ដែលជាម្ចាស់ហាងនៃ Smart Robot Shopee Care គឺយើងតែងតែព្យាយាមបញ្យលនិងពិគ្រោះយោបល់ជាមួយនឹងបងប្អូនទាំងអស់គ្នាដែលជាអតិថិជនរបស់យើងដោយភាពស្មោះត្រង់និងភាពទទួលខុសត្រូវជាមួយនឹងបងប្អូនទាំងអស់គ្នាបាទអ្វីដែលខ្ញុំតែងតែពិភាក្សាក៏ដូចជាផ្ដល់មតិយោបល់ជូនដល់អតិថិជនរបស់យើងគឺខ្ញុំតែងតែសួរគាត់ថាតើបងឬក៏ប្អូនទិញ drone របស់ខ្ញុំនឹងយកទៅធ្វើស្អីបាទតែកុំឲ្យបងប្អូនទិញហើយដោយរំពឹងទុកថាdrone តម្លៃ20រៀលជាងតម្លៃ30រៀលជាងឬតម្លៃ50រៀលជាងនឹងបងប្អូនអាចយកទៅធ្វើ blog បានបងប្អូនអាចទៅថតរូបភាពចាប់បានច្បាស់ថតបានខ្ពស់ហោះបានឆ្ងាយបានអញ្ចឹងសម្រាប់ Smart Robot Shopee Care តែងតែ cancel តែងតែផ្ដល់យោបល់ក៏ដូចជាផ្ដល់ជា recommendation ជូនដល់បងប្អូនទាំងអស់គ្នាដែលជាអតិថិជនរបស់យើងដោយភាពស្មោះត្រង់តែម្ដងថាបងប្អូនទិញ drone ប្រភេទណាកម្រិតណាយកទៅលេងក្នុងកម្រិតណាប្រើប្រាស់ក្នុងកម្រិតណានោះគឺយើងតែងតែធ្វើការណែនាំជូនដល់បងប្អូនទាំងអស់គ្នាដោយការយកចិត្តទុកដាក់ជាទីបំផុតបាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំចង់បង្ហាញថាសម្រាប់ drone បងប្អូនទាំងនេះបើបងប្អូនទិញក្រោមពី100ដុល្លារចុះក្រោមរហូតដល់ត្រឹម25ដុល្លារបងប្អូនមិនអាចសង្ឃឹមថា drone នឹងយកទៅធ្វើការអីកើតទេបាទកាមេរ៉ារបស់វាយកទៅធ្វើការអីអត់កើតទេបងប្អូនទាំងនេះបើសិនជា drone នោះដោយមិនបំពាក់ដោយ gimbal កាមេរ៉ាទេគឺបងប្អូនយកទៅធ្វើការអីអត់ការទេបងប្អូនអ្នកនាងបាទកម្រិតពេលខ្លះ drone ដែលមានតម្លៃធូរថ្លៃបងប្អូនថតទៅវាព្រៀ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 ញ័រញ័រអូខេអាហ្នឹងគឺកត្តាបច្ចេកវិទ្យានៃ drone ហ្នឹងតែម្ដងបាទមិនមែនថា drone ហ្នឹងវាធ្វើមកតម្លៃធូរថ្លៃវាអស់ចានទេបងប្អូនអ្នកនាងកុំគិតបែបហ្នឹងណាបាទ drone ខ្លះថតច្បាស់ក៏ពិតមែនប៉ុន្តែញ័រញ័រដូចគ្នាដោយសារតែវាអត់មានកាមេរ៉ាគេថា gimbal កាមេរ៉ាបានអញ្ចឹងហើយសម្រាប់បងប្អូនដែលត្រូវការពពួកដែលមាន gimbal camera ប្រើប្រាស់បានមួយចំនួនធំហើយអាចយកទៅប្រើប្រាស់បានខ្លះនោះខ្ញុំនិយាយថាអាចយកទៅប្រើប្រាស់បានខ្លះមានន័យថាបងប្អូនអាចថតទៅបងប្អូនអាចយកទៅធ្វើ blog បានបងប្អូនអាចបង្ហោះនៅក្នុង YouTube បានដោយឲ្យអ្នកមើលហ្នឹងគឺមើលអត់វិលមុខមើលអត់ឈឺក្បាលបងប្អូនទាំងនេះមានថាគឺចាប់ទៅគឺមានលំនឹងល្អបាទបើសិនជាបងប្អូនទិញត្រឹម5 6 70 80រៀលទេដែលជាប្រភេទ drone ដែលมันមានបំពាក់នៅ gimbal camera ទេគឺដៀតែខ្នូចទេបងប្អូនគ្នាទោះបីតែវាថតច្បាស់ជាងអាពពក25 30បន្តិចក៏ដោយប៉ុន្តែគឺយកទៅប្រើប្រាស់អត់កើតទេបងប្អូនគ្នាបាទបងប្អូនចង់យកពពក drone ដែលប្រើប្រាស់កើតតើតែបងប្អូនសួរគេអញ្ចឹងបងប្អូនជាអ្នកតេញសួរគេអញ្ចឹងថាបងតម្លៃ125តម្លៃ150តើ drone ហ្នឹងមាន gimbal camera អត់បាទបងប្អូនសួរគេអញ្ចឹងវិញកុំសួរគេថាបងតម្លៃ25ដុល្លារហ្នឹងមាន gimbal camera អត់អ្នកលក់ដាក់មកញោបងប្អូនណាបាទហ្នឹងមានថាសំណួររបស់បងប្អូនហាក់បីដូចសួរទៅវាភ្លាវពេកបាទអញ្ចឹងគឺខ្ញុំចង់បញ្ជាក់ថាបើសួរអ្នកលក់ក៏សួរឲ្យជាលក្ខណៈមួយមានបច្ចេកទេសមានការយល់ដឹងពីការប្រើប្រាស់ drone ផងដែរមិនដលងមូលសុទ្ធសាតែទៅសួរគេជួនកាលអ្នកលក់ខ្លះគាត់មានចិត្តតលាយក្នុងការឆ្លើយតបជាមួយយើងគឺល្អអ្នកលក់ខ្លះគឺអត់ឆ្លើយតបទេបងប្អូនទាំងគ្នាបាទមានថាគាត់ធុញដែរបាទដោយសារតែភៀវមិនមែនមានតែភៀវរបស់យើងមិនមែនភៀវតែអូនមួយទេមានភៀវគេច្រើនណាស់មានថាសំណួរដែលគ្មានអត្តន័យបែបនេះគឺអត់ចង់ឆ្លើយទេបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំណែនាំថាបើចង់សួរឲ្យមានលក្ខណៈបច្ចេកទេសផងបាទអញ្ចឹងជាការណែនាំមកខ្ញុំបងប្អូនទិញតម្លៃចាប់ពី25ឡើងទៅក្រោម100ដុល្លារអត់មាន gimbal camera បងប្អូនកុំសង្ឃឹមថាកម្រិតកាមេរ៉ានឹងយកទៅប្រើប្រាស់បានបាទអាចមើលបានប៉ុន្តែយកទៅប្រើប្រាស់អត់កើតទេបាទទី2បងប្អូនចង់យក drone ដែលប្រើប្រាស់បានខ្លះតើបងប្អូនយក drone តម្លៃចាប់ពី125ទៅមាន gimbal camera អូខេបងអាចយកទៅប្រើប្រាស់បានអាចធ្វើជា blog អាចទៅធ្វើជាស្អីបានសំរុំបាទអាចដាក់ចូលក្នុង YouTube ក្នុង Facebook បានសំរុំអូខេហើយសម្រាប់យកទៅធ្វើជាលក្ខណៈ professional ទៀតបងប្អូនអាចយកវាតម្លៃ225ឡើងទៅរហូតដល់រាប់រយរាប់ពាន់ហ្នឹងគឺអាហ្នឹងគឺហៅថា professional ហ៎បាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្ណឹងទេក៏សូមគោរពអរគុណច្រើនបងប្អូនអ្នកគ្នាដែលតែងតែគាំទ្រនៅ Smart Robot Shopee Care បាទ Smart Robot Shopee Care របស់យើងគឺមានលក់ឡានបជាទូកបជា
con lan đáy bà drone yun ha bà hay nâng con cương trạng đối miền excavator dump truck lan đất đấy lan cái lọc xi măng này chỉ đam bạn chẳng xem bóng phố này thời cá cứ ai chạy tôn một bàn tam địa Facebook page này Smart Robot Shop Care rưu có tam địa lấy tu sắp bọc nhóm Telegram bọc nhóm cứ xôn chất sắp cao của mũi cao của bốn bàn bầy và có số mà con trai một con nên đặt tay tại control Smart Robot Shop Care tăng phí đam là hộ đọc bếp và chứ bàn bạc xôn group cho bếp liền.